ឡងហ្នឹងអញ្ចឹងតើតើនឹងការវិវត្តរបស់គាត់អញ្ចឹងនៅពេលដែលយើងចាប់ដើមឲ្យកុមារស្គាល់ឲ្យកុមាររៀនឲ្យកុមារដឹងអញ្ចឹងចាប់ដើមចេញពីគ្រួសារហើយនឹងសាលារៀនគ្រូសាស្ត្រជាចំណែកចម្បងដ៏សំខាន់ជាងសាលារៀនដោយសារតែពួកគាត់នៅផ្ទះច្រើនជាងនៅសាលារៀនប៉ុន្តែសាលារៀនជាចំណែកនៃចំណែកបើធំមួយទៀតសម្រាប់គាត់បន្ទាប់ពីគ្រូសាស្ត្រគឺការបង្រៀនរបស់គ្រូអ្នកគ្រូនៅសាលានេះមិនថាសាលាយើងទេសាលាណាក៏ដោយតែបង្រៀនកុមារអញ្ចឹងវាជាចំណែកដ៏សំខាន់ដែរប៉ុន្តែគ្រូសាស្ត្រមានអត្តពលខ្លាំងអត្តពលខ្លាំងដោយសារអីដោយសារកុមារគាត់រៀនតែពីការមើលឃើញហើយនឹងពីអ្វីដែលឪពុកម្ដាយគ្រូសាស្ត្រគាត់ធ្វើទេគាត់អត់សូវរៀនបានច្រើនតែតោងនឹងការបង្រៀនឬមួយការបញ្ជូលណែនាំអំពីឪពុកម្ដាយរបស់គាត់ទេដូចមួយដូចគ្នានៅសាលារៀនពេលខ្លះគាត់រៀនបានសកម្មភាពច្រើនជាងអ្វីដែលយើងនិយាយអញ្ចឹងនេះគឺជាអត្តពលសម្រាប់គាត់អញ្ចឹងបើគិតក្នុងគ្រួសាររបស់គាត់មានតែភាពរញ៉េរញ៉ៃគ្រួសារកូនកូននឹងការចង់និយាយថាពេលគាត់ពិវត្តទៅគាត់នឹងរៀនបានពីអ្វីដែលគ្រួសាររបស់គាត់បានធ្វើអញ្ចឹងនៅពេលដែលគ្រួសារមានវិន័យល្អមានទម្លាប់ល្អគឺកូនគាត់នឹងរៀនបានពីអ្វីដែលបានល្អហ្នឹងដូចគ្នាអណាព្យាបាលខ្លះគាត់ដាក់កូនមករៀននៅសាលារៀនគាត់គិតថាសាលារៀននឹងបង្រៀនកូនគាត់ប៉ុន្តែនៅផ្ទះគាត់អាចបង្រៀនកូននេះគឺជាចំណុចមួយដែលសាលារៀនពិបាកក្នុងការដែលបង្រៀនសិស្សពីព្រោះនៅពេលដែលគាត់ទៅផ្ទះឪពុកម្ដាយខ្លះគាត់អាចរវល់ទីសភៅកូនមិនមើលអាចរវល់ណែនាំកូនគាត់ថាកូនណាកូនណាធ្វើហុំគាត់ហើយនៅកូនណានេះដល់ណាហើយនៅសាលាលោកគ្រូនេះគាត់បង្រៀនកូននេះខ្លះគាត់អាចបានសួរឯងប៉ុន្តែគាត់សង្កត់ធ្ងន់មកលើសាលារៀនថាសាលានឹងបង្រៀនកូនគាត់ឲ្យបានចេះ 100%នេះគឺជារឿងមួយដែលបរាជ័យសម្រាប់ការបង្រៀនរបស់កូនគាត់ប៉ុន្តែអាណាព្យាបាលខ្លះគាត់ជុលគាត់ដឹងគាត់ណែនាំកូនគាត់ឆិតមេរៀនគាត់តាមដានការសិក្សារបស់កូនអញ្ចឹងការរៀនចម្រើនរបស់ក្មេងនឹងការមានឡើងនៅពេលដែលសាលាបង្រៀនកូនគាត់ចេះគាត់ចាប់ផ្ដើមស្រែកថាសាលានឹងរៀនអាការទេសាលានឹងរៀនអនណាកូនគូនឹងរៀនពីអីទេអញ្ចឹងវាជាចំណែកចម្បងមួយដែលគាត់រុញមកសាលារៀនវិញអញ្ចឹងយើងត្រឡប់មកកាន់មេរៀនរបស់យើងវិញយើងឃើញនៅក្នុងអក្សរក្រហមដល់ប្រាប់ថាការបង្រៀនគឺក្នុងការបង្រៀនកុមារតូចៗគឺស្ថិតនៅក្នុងចំណុច2យ៉ាងសំខាន់ទី1គឺចេះបង្រៀនទី2គឺចេះមើលថែកុមារអញ្ចឹងកុមារតូចៗមិនចេះតែលោកគ្រូអ្នកគ្រូចេះតែបង្រៀនតាមមុខទេគឺត្រូវការការចេះថែរក្សាការចេះមើលកុមាររបៀបថែទាំមិនតែបង្រៀនល្អទេត្រូវចេះមើលថែទាំកុមារដែរអញ្ចឹងកុមារត្រូវការទាំងពីរនឹងប៉ុន្តែបើអត់មួយណាក៏អត់បានដែរព្រោះលោកគ្រូនេះគ្រូចេះមើលថែតែអត់ចេះបង្រៀនបានប៉ុន្តែកូននឹងគឺសិស្សនឹងគឺប្រហែលជានឹងមិនសូវមានការរៀនចម្រើនទេតែសារគាត់អត់សូវបានទទួលការបង្រៀនប៉ុន្តែនៅពេលដែលយើងបង្រៀនបានល្អយើងអត់ចេះមើលថែកុមារវិញគឺពេលខ្លះក៏មិនជោគជ័យដែរអញ្ចឹងការទាំងពីរនឹងត្រូវបូកបញ្ចូលគ្នាទៅការបង្រៀនកុមាររបស់យើងបានទទួលបានជោគជ័យឬមួយក៏កុមារគាត់ទទួលបានភាពកក់ក្ដៅទាំងការមើលថែហើយនឹងទាំងការបង្រៀនរបស់យើងគាត់ទទួលបានអ្វីដែលយើងបង្រៀនគាត់តោះអញ្ចឹងយើងទៅចំណុចមួយទៀតចំណុចសំខាន់គឺអានចំណុចទី3ស្មានបាយរកឱកាសដល់កុមារលេងនឹងធ្វើការសហការជាមួយអ្នកដទៃបង្រៀនសក្តីសប្បុរសអត់ធ្មត់និងចិត្តស្មោះត្រង់ជួយកុមារឲ្យអនុវត្តតាមការសាមញ្ញដូចជាការផ្លាស់ប្ដូរជួយកុមារឲ្យរៀនអរិយាប័ត្រសង្គមវិជ្ជាមានហើយមិនមានការដាក់ទណ្ឌកម្មឬប្រមាថគាត់តោះអញ្ចឹងអានឹងនិយាយគាត់ថាអានទៅគូនឹងគូអាចព្យាយាមស្ដាប់ខ្លួនឯងហើយអាចស្វែងយល់ខ្លួនឯងអញ្ចឹងយើងទៅចំណុចទី1ចំណុចទី1នៅថ្ងៃនេះគឺយើងនឹងស្គាល់ឬមួយក៏នឹងរៀនជាមួយគ្នាអំពីរបៀបក្នុងការរៀបចំមេរៀនសម្រាប់កុមារតូចៗវាជារឿងដែលសំខាន់ដែរយើងត្រូវរៀបចំឬមួយក៏រៀបក្នុងការដែលយើងរៀបចំមេរៀនសម្រាប់កុមារអញ្ចឹងមិនដល់កុមារទេទោះបីជាយើងបង្រៀនថ្នាក់ណាក៏ដោយក៏ត្រូវមានការរៀបចំដែរមិនមែនអត់មានការរៀបចំទេប៉ុន្តែគ្រាន់តែរបៀបនៃការរៀបចំសម្រាប់កុមារផ្សេងរបៀបនៃការរៀបចំសម្រាប់មនុស្សជំទង់ផ្សេងហើយរបៀបសម្រាប់រៀបចំការបង្រៀនសម្រាប់មនុស្សធំផ្សេងអញ្ចឹងទៅអញ្ចឹងយើងរៀនបានការរៀនប៉ុន្តែបើយើងរៀនចំសកម្មភាពយើងអាចរៀបចំជារូបភាពរៀបចំជាការសរសេរលើក្តារខៀនឬមួយក៏រៀបចំជាលក្ខណៈណាមួយដែលគាត់ឲ្យគាត់មើលអញ្ចឹងនៅពេលដែលគាត់មើលគាត់នឹងរៀនបានពីអ្វីដែលយើងបង្រៀនគាត់ហើយហើយចំណុចទី2នៅពេលបន្ទាប់ពីមើលហើយគឺការលើម្ដងអញ្ចឹងលោកគ្រូអ្នកគ្រូដែលធ្លាប់និយាយរឿងឲ្យក្មេងស្ដាប់អត់ដែលធ្លាប់ច្រៀងឲ្យក្មេងស្ដាប់អត់អាចដែលធ្លាប់អានពាក្យនឹងឲ្យក្មេងស្ដាប់អត់វាជារឿងដែលសំខាន់នៅពេលដែលខ្ញុំធ្លាប់បង្រៀនកុមារតូចៗនៅពេលដែលខ្ញុំបង្រៀនអក្សរ A ដល់កុមារខ្ញុំនឹងទាញពាក្យមកហើយបានន័យថា A ហ្នឹងគឺសម្រាប់ពាក្យអីខ្លះ
Bọn ta có bằng nông và thôi chẳng bông này ca bằng riêng của má tôi nếu cứ mình thất được lời ca sọc xây thẳng sông thì à bây đại dân ở trong này có chết nếu cứ school à so A quát đăng bí lộ biết thật thật xây à so A bị nàn tại nàn vậy phía trang không bên là riêng ông lê phía trang có thật xây à so ở trời này bà này thật quát bằng đăng bí nàn tại nàn quát chết thật xây tạm bốn bạc quát bà này quát bằng bốn hạ thật xây bị nàn tại nàn chứng vì chỉ đường này sống khăn này dân bắt đầu từ lưu công an tôi chắc đang từ vốn cứ bùng riêng quan tạp bất năng tỉ ai quan tâm thả sau ế kể xe bị nát thế này từ bây giờ quan tử xe mình xa hạt mình trơ có vì chỉ đường sống khăn này quan score về hỏi nếu bây giờ quan chắc đang đi chùm ra là giúp quan đường chết tử xe để cổ nãy hay quan chú quan đồng từ bây giờ quan chắc đang chết tử xe quan tử xe nó biết thông trời một chứng đó xin chỉ quan đăng tế quan chắc đang lắng thì quan chết tử xe ta là biểu được bọc đường quan hay nếu bây giờ dân bùng riêng là sau ế quan có lòng nói quan score hay cứ dân chấp làm tin bịa của score ban đấy thà a sản phẩm kê and sản phẩm apple là dân tự chân viên dân quả nói có score thà and sản phẩm chúng ta phải nói qua chân thực sự and thì vận tải không biết qua không and nữa tiếp qua đã ôm mà and này ôm mà apple lại cũng trong nhám này vận tải viên chi tiền này quan chèn quan chơi nó bây giờ dân bắt đầu từ đường sơ tại một mốc cứ qua đặt sơ bàn chèn biết được một cái score tiền bây giờ qua chấp làm thôm láng qua bị ba được không cả này đó chèn tám cái bốn bạc qua nên cả bây giờ qua chèn bạn tôi biết coi riêng là cô này có ai nịt phun chỉ rương đại khương này nhưng mà về khác rương chưa chưa à bây giờ quan trọng bạn này nịt thiên rương trên tập đàn của xe so e mà cô này mình e phần mình mình cua sai khác cua sai so e thì mình biết khác cô mình tới sờ mau mình tới cái apple mình tới cái chân tay hay trên tập đàn nịt thiên đó ngay mũi em bạn ta tới chụp chỉ mũi được apple cho lắng cái quan sát hay quan tự à tự tua ba là bây giờ chân đầu tiên là ngày chúng mình phải để chúng bắt đầu từ riêng sơ sơ, chúng bắt đầu từ riêng ai quạt nơi thưa vậy đam mà ra những quạt ở sơ được thu vô bàn này hay quạt ở sơ bàn riêng bàn này, chúng chúng chấp đang chui quạt hay riêng cái tài sản khăn muối nó là con này có chi tiêu thì dây phải sang lấy mình quạt từ ở đây để hay chi tiêu thưa là chúng ta đã lót ngày hay tới ban cái thân nặng thì đồng tây ban nhóm về khăn những tài để ra phục quạt ô dọn này bắt chào ôi dọn người ta bắt chào nhưng ra rõ ràng là chặt làm một cảm liền tại sao nhưng nó bây giờ chúng cũng đang rõ ngay tại lắng gì kết quạt đang bằng thảo được qua dọn người ta bắt chào có ai chơi hay bắt tay bên tới chỉ trùng loa mới để qua score pi ông đây là chúng mình chơi được cam cốt hay quạt đần hay quạt thừa sẽ cam mà pin chúng ta còn mỏ chúng ta cùng liên đi chỉ là cái nạp bẹp nằng hay rõ ngay những chi tiêu cùng liên câu những bẹp nằng đại cứ bạn này những chi tiêu người chơi hay quạt thừa từ bây chỉ qua mình chơi người chơi mà bên cái đó bắt tay qua sắp đần mỏ nếu bây giờ dân trong miền bẩm mơ đi trong phố ấy dân người dân chỉ biết rằng đấy còn đần vận tải còn là quan trên gì vẫn fit về một mình chẳng biết chỉ đứng là sầm khăn này là cùng để cùng ai đã thì rằng lưới chỉ là ngạt muối đại quạt ngày chui quạt được không ca đại quạt ở quạt score được không ca đại dân người dân được căn quạt được cao tiết nếu bây giờ này năng người dân được căn quạt quạt nâng thao ở nâng tiền dây tới cả những cái thằng thua điện quạt đần một chẳng biết chui quạt được không ca là chỉ biết rằng lưới bị giàu chẳng biết chỉ đứng là sầm khăn đại là cùng để cùng thấy chui quạt hơi chậm nó chích bay nó cứ sẽ cầm thêm chạy tuần ca nó quạt tập tập đi dừng phơi tao còn đừng nói chứ chắc đang ngồi quạt đang ngồi quạt phơi bia ngọt kia ăn không mình ăn ngồi quạt phơi chứ mình chỉ riêng là o đẻ hay sẽ cầm thêm thế đôi chưa bia mình bật bạt để đôi chưa dùng riêng pia phô chứ đôi bữa này cũng ăn riêng đôi pia phô mới món hay cắt bia chỉ pì hay món đôi chỉ bay món bạn đôi bữa này cũng cắt thật sự luôn đấy cắt chỉ buồn chỉ làm thế này món tặng lên món ai quạt cho mà công lên ai quạt phơi lên chỉ là cái nạn bạc này và đất bao giờ tới chui quạt mà này chúng như thể ca được qua bài hay bờ sơn chiêu bồng ca bồng riêng miền núi phía bất bất là những năm an mình nếu bây giờ miền nào bây giờ bất bất bồng riêng quát bị lo mình đẹp đôi chiêu riêng phía apple chứ lượng apple apple nào mỏng oh đi apple this is apple phone apple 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 miền núi chiêu mấy con chúng ca bồng riêng mấy con là bồng riêng này qua score một cái cục ngã thời châu score làm bây giờ áp tận mấy này ca bồng riêng bằng riêng tiền ưu thế hơn nhưng bồng riêng phía apple thằng bồng riêng có thể apple chỉ play chơi vì miền núi chiêu mình hay việc cái nhắm tới việc mạch vì chui mạch hay sát sát sầm máu những việc mạch về việc khăn tới mạch những vùng liên quan tới ngon bên vùng liên tập bị tệ nên bây giờ những vùng liên quan là cái nắp bắp nó về quan về chầm ran được người quan thông tới cứ quan trẻ mỏ quan score chầm ran quan trẻ chầm ran làm bia về đây những vùng liên quan về khác phía chia về mỗi đây những về khác chúng ta soi sờ lan nữa thời giờ tiếp tục đặt thông ca vùng liên của mình chúng về khác những từ score về khác ca vùng liên khác những quan là vùng liên chỉ là cái nắp bắp càng như bao giờ ban đầu thì nhưng còn là vùng riêng tới nhưng ban đặc khai nhưng vùng riêng tới nhưng ban đặc khai còn tại miền mà nước mà chậm nuôi tức là lăng ca vùng riêng mà nước là lăng ca vùng riêng cứ trên nó cứ khơi là biết gì hay lục ngũ này cũng đã vùng riêng chỉ là cái nắp bạc cà nghĩa hay cho đặc khai cứ trên nó là cái nắp gì còn tại miền hai lục ngũ này cũng vùng riêng là nắp bạc khói trong ngày hai biết đôi khi nhiều còn tại còn là cái nắp sầm bắt lục ngũ này cũng khác nhưng vùng riêng tới cứ khơi thác quát châu chất là lăng ca vùng riêng mà
អញ្ចឹងការបង្រៀនរបស់គាត់គឺលក្ខណៈបែបផ្សេងពីគាត់អញ្ចឹងយើងត្រឡប់មកវិញយើងបញ្ចប់ចំណុចកហើយយើងនឹងបន្តទៅទៀតហើយអូចំណុចចុងក្រោយដែលយើងដាក់គាត់អនយូនីហ្វមគាត់អនយូបែបវាជារឿងសំខាន់ណាស់ហ្នឹងវាជាលក្ខណៈបរិញ្ញាបត្របាយោទេខ្ញុំធ្លាប់ធ្វើមួយកុមារតូចៗជោគជ័យដោយសារគាត់ចេះនិយាយយ៉ាងហ្នឹងហើយគាត់យល់ទៀតនៅពេលដែលយើងនិយាយថា put on your hat put on your bag put on your uniform អស់ហើយចាប់ដើមដាក់មុននឹងទៅរៀនទាញមកទាញអាទាញកបុកទាញអីចុះមិនដាក់ទុកគាត់ហ្មងហើយចាប់ដើមមក role play role ចឹងចាប់ដើមសម្ដែងដល់ឥឡូវកូនកឡើងមុនគេឥឡូវ put on your bag កន្លែងទីមួយណាយើងបាក់មុនចឹងយើងគាត់ថាចឹងស្រួលស្រួលចឹងគាត់ចេះហ្មងវាអាចជាលក្ខណៈបែបប្របាយប៉ុន្តែគាត់ថាយើងទៅរៀនគាត់លក្ខណៈបែបប្រយោចចឹងវាជួយគាត់បានច្រើនគាត់ចេះភាសាអង់គ្លេសតោះយើងទៅចំណុចខត្រូវស្គាល់ពីកម្រិតសិស្សពេលខ្លះអ្នកបានធ្វើឲ្យសិស្សពិបាកក្នុងការដែលយល់ពីអ្វីដែលអ្នកកំពុងតែបង្រៀនដោយសារតែអ្នកមិនបានស្គាល់ពីកម្រិតសិស្សរបស់អ្នកព្រោះពួកគេមិនអាចមានសមត្ថភាពដូចគ្នានោះទេដូច្នេះអ្នកគួរតែរកវិធីណាដែលអាចឲ្យពួកគេធ្វើឬរៀនជាមួយគ្នាបានដោយធម្មតាកុមារតូចៗដែលចាប់ផ្ដើមចូលរៀនដំបូងពិតជាពិបាកសម្រាប់ការបង្រៀនបន្តិចតែអ្នកត្រូវដឹងថាពួកគេកំពុងតែរៀនយ៉ាងសកម្មពីមួយថ្ងៃទៅមួយថ្ងៃហើយអ្វីដែលពួកគេរៀននោះគឺការស្គាល់អ្នកគឺការស្គាល់អ្នកអាចឲ្យគេស្គាល់បានច្រើនដូចជាស្គាល់ពីរបៀបអនាម័យស្គាល់ពីសុជីវធម៌ស្គាល់ពីរបៀបរៀបចំខ្លួនស្គាល់ពាក្យជាភាសាអង់គ្លេសស្គាល់ពាក្យអក្សរចេះច្រៀងឲ្យបានច្រើននិងអាចចេះនិយាយបានច្រើនបាទចឹងចំណុចទី2នេះគឺពិតជារឿងមួយដែលសំខាន់ដែលយើងត្រូវស្គាល់ពីកម្រិតរបស់សិស្សយើងមិនថាកម្រិតទូទៅទេកម្រិតណាបើនៅថ្នាក់ណាក៏ដោយក៏ត្រូវស្គាល់ពីកម្រិតតែនៅពេលយើងរៀបចំមេរៀនអញ្ចឹងប៉ុន្តែនៅពេលដែលយើងរៀបចំមេរៀនឬមួយក៏អ្វីដែលសំខាន់នោះគឺក្រៅពីការរៀននោះគឺឲ្យគាត់ស្គាល់ឬខ្ញុំនិយាយមិនចឹងកុមារទូទៅត្រូវការការស្គាល់ការដឹងច្បាស់ជាងការរៀនគាត់ត្រូវការស្គាល់ពីរបៀបអនាម័យគាត់ត្រូវការស្គាល់ពីសុជីវធម៌គាត់ត្រូវស្គាល់ពីអ្វីអ្វីដែលទាក់ទងសង្គមមិននឹងរៀនតាមមុខពេកអញ្ចឹងពេលខ្លះយើងអាចមានការកម្មវិធីអនាម័យនាំក្មេងអូមកមុននឹងញ៉ាំគេថាធ្វើអីកូនរៀងដែរអូមុននឹងគេធ្វើអីកូនដោះថ្មីមួយទឹកអាស្មាខ្លួនឯងចាំចោះហើយវាជាលក្ខណៈបង្រៀនគាត់លក្ខណៈបែបគាត់ស្គាល់អញ្ចឹងការអ្វីដែលគាត់ទទួលបានការស្គាល់នេះវាមានអត្តពលជាការរៀនច្រើនអញ្ចឹងនៅពេលដែលគាត់ស្គាល់គាត់ចេះដឹងគាត់ទទួលបានហើយការរៀននឹងចាប់ដើមទទួលមកតាមក្រោយអញ្ចឹងគាត់ណាបង្រៀនហើយឪពុកម្ដាយនៅពេលដែលគាត់កូនគាត់មករៀនឡើងយើងមិនតែការចេះអង់គ្លេសតាមមុខទេបើទៅទៀតផ្លែគាត់ចេះគួសងគាត់ចេះសជីវធម៌គឺការទទួលការបរិញ្ញាគាត់អាចទទួលយកបានដែរមិនថាតើតកូននោះចេះរៀនបកែតាមមុខគេអញ្ចឹងវាបូកផ្សំគ្នាពេលខ្លះរៀនគាត់រៀនអក្សរបកែតែទៅទៀតផ្លែសជីវធម៌គាត់ទទួលយកបានដែរថាអូសាលាអាចទទួលយកបានដោយសារគាត់ផ្លែអញ្ចឹងបើសិនជាទាំងពីរនេះអាចទទួលអត់មានសោះគឺមានបញ្ហាគាត់អាចទទួលយកបានទាំងចំណេះដឹងគាត់ចេះទាំងការជឿជីវធម៌ឬមួយក៏ការប្រតិបត្តិគុំក៏មានការផ្លាស់ប្រែគាត់ទទួលយកបានមិនតែគាត់ទេយើងក៏ទទួលយកបានដែរបើស្ឡានស្ឡានហ្នឹងកូនខ្ញុំដាក់ទៅរៀនហើយនៅតែចឹងអញ្ចឹងវាជារឿងសំខាន់ដែរតែទី1លោកគ្រូនិយាយថាស្គាល់ហើយតែបង្រៀនឲ្យគ្នាចេះហើយទី2ឲ្យគ្នាយល់ឲ្យគ្នាដឹងពីសង្គមឬសុជីវធម៌ថ្ងៃតោះយើងទៅចំណុចកូនត្រូវមានភាពអត់អឺ appreciate ទៅត្រង់គ្នាបាទចឹងនៅចំណុចនេះគឺខ្ញុំនិយាយមុននឹងអស់ហើយប៉ុន្តែខ្ញុំគិតថារឿងប្រសាទតាក់តងគ្នាវាសំខាន់លោកគ្រូអ្នកគ្រូពេលខ្លះយើងបង្រៀនគឺត្រូវមានការតាក់តងគ្នាហើយបើមានការតាក់តងគ្នាទេបើអានេះបរិញ្ញាផ្សេងថ្ងៃនេះបរិញ្ញាផ្សេងតែចាប់ដើមទៅរៀនផ្សេងហ្មងចង់និយាយថាវាដូចខុសពីស្រឡះពេកចឹងទី1គឺកុមារតូចគាត់មិនអាចពេលខ្លះគាត់អាចនឹងភ្លេចតាមរៀនចាស់ប៉ុន្តែយើងតាក់តងគ្នាតិចទៅតិចទៅតិចទៅតិចរាល់ថ្ងៃ
អញ្ចឹងលោកគ្រូអ្នកគ្រូដូចបរិញ្ញាក្មេងគឺដូចជាឧទាហរណ៍យើងមានកូនដៅរបស់យើងបរិញ្ញាពីអក្សរ A ដល់អក្សរ C ឬ A ដល់ធម្មីគេធម្មសរណាដែលយើងកំណត់អញ្ចឹងនៅក្នុងមួយអក្សរ A តែយើងកំណត់ពង្រីកគាត់ប្រហែលថ្ងៃយើងចែកមកហើយនៅក្នុងការដែលយើងវាអក្សរ A ហ្នឹងទៅប្រើចាប់ដើមដំបូងគឺបរិញ្ញាគាត់ឲ្យសេឲ្យស្គាល់ហើយលោកគ្រូអ្នកគ្រូអាចបង្កើតកំណត់ការស្គាល់ពីរបៀបសរសេរនេះលោកគ្រូអ្នកគ្រូអាចបង្កើតសកម្មភាពបានច្រើនឧទាហរណ៍អូឥឡូវអក្សរ A គេសេមិនកូន down ហើយមក down ហើយមកacross ឬមួយក៏ middle ចឹងមកអញ្ចឹងយើងបង្រៀនគាត់ឥឡូវសកម្មភាពខ្លួនឯងអាចធ្វើដៃ teacher មកគាត់មកលើកដៃមកឥឡូវលើកដៃដាក់មើលគេចឹងមកឥឡូវខ្លួនឯងគំតាម teacher គាត់ធ្វើតាមគាត់គាត់អត់ដឹងសរសេរមិនដែលគាត់ធ្វើតាមយើងនៅពេលយើងធ្វើមែនទេអូឥឡូវនេះបន្ទាប់ពីសរសេរលើខ្យល់ឥឡូវនេះកូនកូនអាចប្រើមកថងកូនសរសេរបានអញ្ចឹងយើងអាចធ្វើមកអូឥឡូវដូចជា down ដល់យើងធ្វើ down យើងធ្វើមកឲ្យ down ទៅគ្មានវាសុបាយក្នុងការឲ្យចូលរួមជាមួយយើងមកអញ្ចឹងពួកគាត់កំពុងតែសប្បាយប៉ុន្តែពួកគាត់កំពុងតែរៀនដែរអញ្ចឹងពេលយើងបង្រៀនមិនមែនថាតតតសេនៅក្នុងសភៅហ្មងទេយើងបង្កើតសកម្មភាពបានច្រើនគាត់ស្គាល់អញ្ចឹងវាជាលក្ខណៈមួយដែលនឹងជួយគាត់ឲ្យប្រតិបត្តិសាយតតនេះពេលបរិញ្ញាបត្រ A ឲ្យលោកគ្រូអ្នកគ្រូមិនត្រូវអូឥឡូវនេះយើងចាប់ប្រាក់ A for គេអាមានរូបភាពមកដាក់គាត់ A for គេអាផល A for គេបន្តបន្តជាងមកគាត់នៅបរិញ្ញាបត្រសាយតតនេះអញ្ចឹងហើយកូនដើមបង្រៀនកុមារគឺមានតែប៉ុណ្ណឹងគឺឲ្យគាត់ស្គាល់អក្សរហើយគាត់ស្គាល់ពាក្យដែលតាក់ទងនឹងអក្សរហ្នឹងឯងហើយអ្វីដែលផ្សេងនេះគឺដូចខ្ញុំនិយាយចឹងការបង្រៀនដោយប្រយោលគឺនិយាយជាមួយគាត់ជាភាសាដូចការប្រយោលហ្នឹងឯងអញ្ចឹងយើងត្រូវមានភាសាតាក់ទងមានចឹងហើយនៅពេលយើងកំណត់ហើយយើងចែកចាក់ថាក្នុងការដែលយើងគាត់នៅបង្ហាញគាត់ប្រមាណម៉ោងប្រមាណថ្ងៃហើយគាត់ចេះសរសេរប្រមាណហើយគាត់ស្គាល់ពាក្យហ្នឹងប្រមាណហើយមានកាលៈទេសៈឬនិធានអត់សម្រាប់អក្សរនឹងអត់អីហ្នឹងគឺយើងចែកខ្លួនឯងទៅទៅចឹងគាត់យើងជួយគាត់ជាលក្ខណៈមួយឲ្យមានការតេតតងគ្នាព្រោះគាត់ទាំងអាចភ្លេចឬមួយក៏គាត់ប្របាក់ក្នុងការដែលទទួលយកទៅពេលដែលមានរៀនយើងចាប់ផ្ដើមថ្មីពេកគឺចង់និយាយថានេះកទៅដល់ងោហើយចង់ទៅដាក់គ្នាពេកចឹងគាត់ទទួលយកអត់មានប្រយោជន៍តាមទៅតេតតងទីទីតោះនិយាយទៅទៀតចឹងបាទសូមមកសោកមកបានមកតាមនឹងអនុវត្តយ៉ាងមកតាមការកំណត់អនុវត្តឲ្យកុមារនិយាយពីខ្លួនឯងនិយាយសារហើយក៏និយាយស្ដាប់ទៅវិញទៅគ្រូនិយាយរបស់ពុកនិងក៏ពុកបណ្ដាលនិងបងប្អូនរបស់គាត់តោះនេះតែចំណុចទី2របៀបក្នុងការគ្រប់គ្រងថ្នាក់ថ្នាក់សម្រាប់កុមារតូចគឺត្រូវតាមបទ័យនោះចឹងនៅក្នុងវត្ថុបំណងឬមួយក៏គោលដៅគោលបំណងរបស់យើងមាន3ក្នុងមេរៀននេះទី1គឺត្រូវមានការផ្លាស់ប្ដូរសកម្មភាពអញ្ចឹងបើយើងចង់គ្រប់គ្រងថ្នាក់សម្រាប់កុមារតូចបាននៅពេលកំពុងតែបង្រៀនហ្នឹងទី1នៅពេលដែលមានបញ្ហាត្រូវផ្លាស់ប្ដូរសកម្មភាពឧទាហរណ៍យើងបង្រៀនគាត់ទៅសេអញ្ចឹងគាត់ចាប់ផ្ដើមបូរីងហើយគាត់ចាប់ផ្ដើមធុញហើយយើងទាញមកសកម្មភាពផ្សេងព្រៀងអូឥឡូវយើងអង្គុយជា circle ជ្រៀងម្ដងអញ្ចឹងតែហ្នឹងការផ្លាស់ប្ដូរសកម្មភាពអញ្ចឹងយើងទាញយ៉ាងហ្នឹងមកទី2នៅពេលដែលបង្រៀនក្នុងថ្នាក់ចង់ទាញពួកគាត់ឬមួយក៏គ្រប់គ្រងបានគាត់បានលោកគ្រូអ្នកគ្រូត្រូវដើរតួជាកុមារឲ្យគាត់ដែរគាត់ដើរតួជាគ្រូឬមួយក៏អ្នកដែលធំជាងគាត់ឬមានអំណាចគ្រប់គ្រងគាត់ទាំងស្រុងនេះលោកគ្រូអ្នកគ្រូត្រូវធ្វើខ្លួនដូចជាកុមារតូចដែរក្នុងការបង្រៀនប៉ុន្តែគណៈការនេះវាមិនមែនឲ្យលោកគ្រូអ្នកគ្រូទៅបន្ទាបខ្លួនធ្វើឲ្យក្មេងមើលងាយទេប៉ុន្តែលោកគ្រូអ្នកគ្រូដើរតួជាកុមារប៉ុន្តែមានភាពនឹងមិនច្បាស់ល្អអត់ឲ្យក្មេងមើលងាយទេនៅពេលដែលគាត់ខុសវិន័យឬខុសច្បាប់ត្រូវដាក់វិន័យគាត់ភ្លាមអញ្ចឹងដែរបន្តវាជារឿងសំខាន់ដែរដែលគ្រូនៃគ្រូតាតួខ្លួនឯងធ្វើជាគ្រូក្មេងដូចគាត់នៅក្នុងថ្នាក់បង្រៀនអញ្ចឹងនៅពេលគ្រូនៃគ្រូចាប់ផ្ដើមធ្វើជាអ្នកបង្រៀនឬមួយក៏អ្នកមានអំណាចគ្រប់គ្រងគាត់ទាំងស្រុងពេកគាត់នឹងធ្វើឲ្យគាត់មានបញ្ហាក្នុងចិត្តមួយមួយដែលគាត់អាចទទួលយកបានសម្រាប់ការបង្រៀនទី2ទី3ត្រូវស្គាល់ពីបច្ចេកទេសក្នុងពេលបង្រៀនបាននេះមេរៀននេះគឺយើងធ្លាប់រៀនពីមុនម្ដងប៉ុន្តែវាជារឿងសំខាន់ដែរនៅពេលដែលយើងបង្រៀនក្នុងថ្នាក់ការគ្រប់គ្រងថ្នាក់គឺត្រូវការបច្ចេកទេសនឹងដែរអញ្ចឹងយើងទៅចំណុចកត្រូវមានការផ្លាស់ប្ដូរសកម្មភាពតែសកម្មជាងពេញតាមន័យថាធ្វើការ
បាទអញ្ចឹងផ្លាស់ប្ដូរសកម្មភាពអញ្ចឹងទាំងអស់នេះគឺជាចំណុចខ្លះដែលតកតងការផ្លាស់សកម្មភាពក្នុងឆ្នាំសម្រាប់កុមារហើយខ្ញុំជឿថាលោកគ្រូនេះគាត់មានគំនិតតកតងសកម្មភាពនឹងដែរអញ្ចឹងអាចបូកបន្ថែមឬមួយក៏លោកគ្រូនេះគាត់ឆ្នៃធ្វើយ៉ាងម៉េចអានេះជាការមករៀនរបស់លោកគ្រូនេះគាត់អញ្ចឹងទី1ការជ្រៀងហើយយើងគិតតាមនៅក្នុងនេះបាទនៅថាលើពេលដែលយើងធ្វើសកម្មភាពយើងខ្លួនឯងនឹងគឺជាអ្នកទី1ហើយដែលសកម្មភាពខ្លាំងក្មេងវាត្រូវការមើលយើងវាត្រូវការបង្រៀនដូចវាពេញវ័យឬវាធំទាំងស្រុងគេបានថាពួកគាត់នឹងជាយើងមើលយើងនៅពេលយើងធ្វើសកម្មភាពអត់ខ្មាស់អត់អៀននៅក្នុងថ្នាក់គាត់នឹងចាប់ដើមអ៊ីនវ៉ូលឬក៏ចូលរួមជាមួយយើងដែរតែបើលោកគ្រូនេះគ្រូធ្វើនៅអត់ចង់និយាយថាលោកគ្រូអត់សូវហ៊ានហ្នឹងណាសកម្មភាពអីទៅតកតងនឹងអីចឹងយើងអត់សូវហ៊ានធ្វើចឹងទៅគាត់ក៏រៀនតាមនឹងដែរនៅពេលយើងសម្ដែងពីដាក់ចឹងយើងធ្វើដាក់ឲ្យគាត់មើលធ្វើឲ្យសមឬក៏ធ្វើជាលក្ខណៈប្លែកឲ្យគាត់ស្អាតលេចឹងទៅអញ្ចឹងគាត់ទទួលយកបានដែរអញ្ចឹងទី1គឺតកតងនឹងការជ្រៀងបទចម្រៀងបាទតកតងសកម្មភាពហើយទី2តោះបាទរឿងនិទានក្មេងៗចូលចិត្តស្ដាប់អញ្ចឹងលោកគ្រូអាចមានរឿងនិទាននិទានរឿងទៅមិនថាយើងបរៀនទៅគាត់តាមមុខទេប៉ុន្តែការនិទានរឿងរបស់យើងវាតកតងមានរៀនវានិយាយអញ្ចឹងហើយការនិទានរឿងបាទយើងអត់ចេះនិទានទេក្មេងវាមិនចេះស្ដាប់ទេប៉ុន្តែនៅពេលយើងនិទានរឿងគឺយើងបើចេះនិទានគឺក្មេងចូលចិត្តស្ដាប់មកទី1នៅពេលគាត់ចូលចិត្តស្ដាប់នៅពេលដែលការនិទានរបស់យើងវាហាក់បីដូចទាញគាត់កំពុងតែនៅថឹកនៅក្នុងអត្ថបទឬមកក៏រឿងដែលយើងនិទានយើងចេះលើកដាក់សម្លេងកន្លែងណាដែលត្រូវខ្លាចកន្លែងណាដែលសម្លេងខ្លាចកន្លែងណាសម្លេងសប្បាយរីករាយកន្លែងណាសម្លេងភ័យហើយកន្លែងណាដែលយើងត្រូវធ្វើកាយវិការជាមួយគាត់អានឹងយើង involve ជាមួយនឹងអនទៅគាត់ស្ដាប់ទៅគាត់ចូលចិត្តស្ដាប់ហើយគាត់នឹងជាយើងស្ដាប់ការនិទានរឿងរបស់យើងតែបើយើងគាត់នៅនិទានរឿងគាត់នៅជាការនិយាយធម្មតាពួកគាត់នឹងចាប់ផ្ដើម boring នៅក្នុងរយៈពេលតែ5នាទីទៅ10នាទីតែប៉ុណ្្នឹងពេលខ្លះយើងអាចនិយាយជារឿងខ្មែរក៏វាមិនជារឿងឯខុសប្រមាណដែរប៉ុន្តែថាយកល្អអាចឆ្នៃប្រឌិតជារឿងរបស់យើងផ្ទាល់និយាយថាឆ្នៃប្រឌិតជាងខ្ញុំនិយាយជាងដូចតបងអែមដើរទៅជួបបងអែហ្វូ6ថ្ងៃទៅសាលារៀនហ្នឹងមិនរឿងបាត់ទេហើយដើរតាមផ្លូវគាត់ជួបចោលជួបលឺចម្លាយគេគាត់ចេះរត់ចេះកាពីខ្លួនគាត់ដឹងតាំងពីអារឿងហ្នឹងហើយគាត់ចេះទំពាកភាសាអង់គ្លេសរបស់យើងអញ្ចឹងនេះជារឿងឆ្នៃប្រឌិតដែលយើងអាចបានធ្វើបានតែបើអត់ទេនឹងវាយព្យាយាមរកតែតោះងការការស្រាវជ្រាវហើយយកមកនិទានគ្នាស្ដាប់ប៉ុន្តែបើអានេះវាល្អអានិទានតែយើងឆ្នៃប្រឌិតនេះតែយើងព្យាយាមទាញកុំឲ្យចូលឡើងណាដែលពង្រៀនក្មេងឲ្យទៅអាក្រក់ព្យាយាមទាញអត្តបទរឿងរបស់យើងឲ្យក្មេងស្គាល់ពីការល្អអញ្ចឹងជារឿងដែលល្អដែលយើងអាចធ្វើបានអញ្ចឹងការបង្ហាញអារម្មណ៍ហើយវាតោះអ្នកអាចផ្លាស់ប្ដូរដល់អារម្មណ៍កុមារដែលគ្រាន់តែពីពួកគេឲ្យយកសម្លឹងអាដល់សម្លឹងរូបហើយធ្វើបទបង្ហាញដល់ពួកគេដាក់គួរតែពន្យល់ដល់គេផងពីរូបទាំងនោះបានន័យថាមិនមែនគ្រាន់តែបង្រៀនថា and បកប្រែសមត្ថសមត្ថប៉ុណ្ណោះទេគឺឲ្យគេដឹងថាសមត្ថជាសត្វប្រភេទអ្វីវារស់នៅយ៉ាងម៉េចលក្ខណៈបន្តមកគេអាចអានឬធ្វើសកម្មភាពតកតងនឹងពាក្យនោះបាទអញ្ចឹងការបង្ហាញរូបភាពដូចខ្ញុំនិយាយចឹងការបង្រៀនកុមារគឺត្រូវការ